សួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំចង់បង្ហាញបាទធ្វើវីដេអូបន្តពីវីដេអូមុនដោយបង្ហាញពីក្រោយពីយើងរៀបចំអាងហើយនឹងរៀបចំដាក់ត្រាំទឹកអស់ហើយបន្តមកទៀតយើងអាចដាក់កូនប្រកងឬក៏មេប្រកងបានហើយណាបាទនេះគឺកាលពីវីដេអូមុនគឺយើងបានត្រាំបាទត្រាំជាមួយទឹករបស់យើងគឺមិនមានអីទេណាដើម្បីដាក់បង្កងបន់គឺយើងត្រូវតែត្រាំត្រាំស្លឹកជីហើយត្រាំរយៈពេល7ថ្ងៃហើយយើងអាចដាក់រុក្ខជាតិបានបាទហើយរយៈពេល7ថ្ងៃគឺយើងក្រោយពីស្លាំស្លឹកជីគឺយើងអាចដាក់កូនបង្កងបានហើយមុននឹងយើងបាទមុននឹងយើងដាក់កូនបង្កងណាបាទឥឡូវនៅពេលនេះគឺយើងសង្កេតបានថាទឹករបស់យើងគឺវាមានលក្ខណៈល្អប្រសើរហើយសម្រាប់កូនបង្កងរបស់យើងយើងឃើញថារុក្ខជាតិដែលយើងដាក់ហ្នឹងគឺវាមានលក្ខណៈរស់ហើយអញ្ចឹងបញ្ជាក់ថាវាមានអុកស៊ីហ្សែនគ្រប់គ្រាន់និងប្រភពហាគ្រប់គ្រាន់ដែលជួយឲ្យបង្កងរបស់យើងគឺឆាប់ធំធាត់អញ្ចឹងទឹកហ្នឹងគឺទឹកជាទឹកល្អហើយយើងអាចដាក់កូនបង្កងបានណាបាទអញ្ចឹងនេះគឺទាំងពីរកន្ត្រកនេះគឺជាបង្កងពងរបស់ខ្ញុំណាបាទបង្កងពងរបស់ខ្ញុំដែលខ្ញុំបានបំបែកវាចេញពីអាងមួយទៀតហើយនៅពេលនេះគឺវាពងហើយកាលណាវាពងគឺយើងត្រូវបាទគឺត្រូវបំបែកវាបែបហ្នឹងគឺដាក់វាមកកត្រកទៅវាបែបហ្នឹងណាអាចដាក់ជាមួយគ្នាបានទេកាលណាដាក់ជាមួយគ្នាវាខំគ្នាហើយវាស៊ីកូននោះវាទៀតណាចឹងយើងបំបែកវាផ្សេងផ្សេងគ្នាចឹងមកបាទអានេះគឺវាពងហើយបាទហើយប្រកងមួយក្បាលគឺវាអាចពងបានចាប់ពី100ក្បាលឡើងទៅឬក៏200វាអាស្រ័យទៅលើប្រកងរបស់យើងទូចឬក៏ធំណាបាទនេះគឺជាពងរបស់ប្រកងមួយទៀតដែលពងខ្ញុំបានដាក់ក្នុងនេះអ្នកអស់គ្នាឃើញហើយមកឃើញវាក្នុងនោះអត់អញ្ចឹងគឺវាអាចចន្លោះពី200ប្រកងខ្ញុំគឺអាចចន្លោះពី200ទៅ300កូនបាទនេះធំក្រាន់ហើយអញ្ចឹងនៅពេលនេះគឺខ្ញុំចាប់វាដាច់ដលែកពីគ្នាបាទដើម្បីឲ្យវាពងទៅកាលណាវាពងគឺយើងលលះវាទៅហើយកូនវានឹងចេញតាមកន្ត្រកនេះណាអញ្ចឹងមេវាស៊ីអត់បានទេអញ្ចឹងយើងនឹងបានកូនបង្កងយ៉ាងច្រើនណាបងប្អូនគ្នាបាទបាទនេះគឺជាអាងបាទអាងធំរបស់ខ្ញុំសម្រាប់ដាក់ចិញ្ចឹមបង្កងមេនិងឈ្មោលជាមួយគ្នាហើយនៅពេលនេះគឺជាដំណាក់កាលនៃការបន្តពូជរបស់បង្កងហើយទីទៀតវានឹងពងដោយអាខាងនោះអញ្ចឹងណាបាទខាងនោះគឺខ្ញុំដាក់វាពងបដើហើយបាទបន្តគ្នាអាចរត់ទិញបានកូនបង្កងគឺមានតម្លៃចាប់ពី2000ហើយនឹងមេពូជបង្កងគឺឈ្មោលមួយមេមួយគឺតម្លៃ40000រៀលបាទអាចរត់ទិញបានហើយសង្ឃឹមថាវីដេអូនេះអ្នកទាំងអស់គ្នានឹងអាចរៀនអាចចិញ្ចឹមបង្កងលក្ខណៈគ្រួសារដល់ខ្លួនឯងបាទហើយអាចរកកម្រៃពីការលក់បង្កងបានទៀតផងបាទអញ្ចឹងក៏សូមអរគុណសម្រាប់ការទស្សនាវីដេអូនេះបាទតាមពីដើមរហូតដល់ចប់ហើយក៏សូមជួយ like និងជួយ subscribe នៅ channel របស់ខ្ញុំផងណាអរគុណច្រើន